អើយស្ងាត់ជ្រាបម៉េះតាំបើកបាន2ថ្ងៃសោះអត់មានបណ្ណាចូលជួលអារិយទេហេអឺអបាយអត់ទៅហើយថ្ងៃស្ងាត់ហ៎អូថាអញ្ចឹងបានឆ្ងល់សង្ស័យងាប់អស់លីងសង្កាត់ជ្រាបបងអាឡូហ្នឹងសុំបីតាប៉ះកង់ក៏មានបណ្ណាមកប៉ះកង់អេតាញុកអាអាឡូមានកឹតលីងល្បិចហ្មងអើអាលីងល្បិចអីតាញុកឯងចាំមើលស្អែកហ៎អ្នកប៉ាកង់មកពេញភូមិមកអឺហើយគិតធ្វើម៉េចទៅយកឡានខ្ញុំយកបឡាដល់ចោះកង់ចោះកង់ម៉ូតូឲ្យធ្លីទាំងអស់យូបឡើងឥឡូវពិបាករកស៊ីតើធ្វើចឹងអេធ្វើកង់ចឹងមកអើយលោកឯលោកកុំឲ្យបាបខ្ញុំឲ្យបបាបបាបទៅនុកទៅខ្ញុំជាអ្នកប៉ាកង់មកត្រង់ប្រចង់មានស្នេហ៍អឺអាក្តៅចិត្តមកអាម៉ូតូព្រឹកឡើងលេកង់តងមុខទាំងក្រោយមកអឺអូអត់ទេបាញ់ធ្លាយកង់ដែរហើយមើលម៉ូតូអាចធ្លាយដែរអើធ្លាយទៅមុខទាំងក្រោយអឺចង់រីសាយច្បាស់កន្លែងលបងអើយចឹងរៃអេចឹងរៃម៉ូតូជិះទៅផ្សាររាល់ថ្ងៃម្នាក់អីសោះសត្វតែព្រឹកឡើងម៉ូតូ5ធ្លាយកង់ទាំង5ហេឡូវ៉ែលកមវ៉ែលកមមកបាក់កង់ម៉ូតូមកចូលមកចូលមកអូហេងវិញអាដែលអាទេវបើកក្រុមហ៊ុនជួតអារិយឲ្យប៉ះកង់ទៀតកុំអីពួកយើងមកបាក់រកលែងប៉ះកង់ងាប់ហើយអោះណែមកមកចូលមកពូមីងចូលមកចូលមកចូលមកអឺហើយជួយមើលទីមកអាទេវម៉ូតូអាចព្រឹកឡើងលាយកង់ទាំងពីរហើយជួយមើលទីមើលអេអត់មានដែររឿងជួយលុយអឺអញដឹងហើយអីអីប៉ាមកបណ្ណាយកមកណាគ្នាឯងចឹងយកថោកថោកមកបណ្ណា30000អីក៏ថ្លៃសបើម្លេះអាអូនមកបណ្ដាស់30000ណាចុះឡូវប៉ាំប៉ៃហ៎បើថាមិនប្រាក់អូទៅវិញហ៎តែវាដូចជាថ្លៃពេកអាអូនមកបណ្ដាស់30000ថ្លៃណាឥឡូវតម្លៃប៉ុណ្ណឹងប៉ះឬមួយមិនប៉ះបើថាមិនប៉ះញ៉ាំប៉ះគេផ្សេងពួកគេទៅរងចាំនឹងលំរាំជក់អឺហើយទៅអាអូនអើយហើយនៅក្មួយប៉ាមីងម្ដងហើយនៅប៉ៃដាទៅអើចឹងប៉ៃចឹងមួយសន្ទុះក្រោយអូម៉ូតូពួកឯងអាខាងក្រោយទូលេ50ប៉ុណ្ណាអាខាងមុខធ្លី40ប៉ុណ្ណាចឹងសរុប90ប៉ុណ្ណាអូចុះធ្លីក៏ធ្លីសបោប្រាអញមានលុយដល់ប៉ានេះអញចុះខ្ញុំធ្វើមិនដឹងបើតាមមើលទៅម៉ូតូនេះធ្លីរសាមូខាំឯងអញចេះថាទេវាមិនដែលម៉ាណាមូខាំម៉ូតូទាល់តែធ្លីទេខ្ញុំមានស្បត់តែងាប់ព្រួយអាមូខ្ញុំថាមូខាំមូខាំឯងវាមិនដែលបើមិនមូខាំក៏ខ្ញុំតិចដែរម៉ូតូណាអញយកឆ្មោតព្រីដល់ដាក់ធ្លីដល់90ប៉ុណ្ណាធ្លីម៉ាធ្លីហ្មងហ្នឹងឯងឥឡូវសម្រាប់ចិត្តប៉ះនេះក៏មិនប៉ះអើចាំមិនគិតមិនចុះម៉ាប៉ុណ្ណា30000 90ប៉ុណ្ណាវា2,700,000ណាងាប់បានម៉ូតូអញទិញទៅ2,000,000សិនណាអឺងាប់ថ្លៃហ៎ឲ្យចាក់ដោបវៀនមកបវៀន2ទៅប៉ុន្មានណាអើចង់ដោបវៀនឯងបវៀនក្រោយ500,000បវៀនមុខ500,000ចឹង2ហ្នឹង1,000,000អេស្អីគេអាគាត់បវៀនម៉ូតូ20,000,000អេមិនឲ្យថ្លៃឯមិនដាក់ពវៀនជូកឲ្យវាមិនដែលម៉ាណាយកពវៀនជូកធ្វើពវៀនម៉ូតូមកឯងចេះតែមានម៉ានេះឥឡូវដាក់ឬមិនដាក់អើដាក់មកចឹងអត់ទៅជិះបានពវៀនជូកពវៀនជូកអាដល់កមកអាពុកកំដៅ Ubed 368ជំនួយក្របតនិងហាងឆេកអស់ដែលគេនៅកម្ពុជាជា website ដែលផ្តល់សេវារហ័សនិងទំនុកចិត្តជូនអតិថិជន។